ញ៉ាំដល់កោហិន đẩy trong căn hôn anh tiên đẩy chế căn này nè ngọt lê nhé cho bác mono nhưng mà đây chơi mong à ừ tao không chơi mạng vô rồi bạn tùng bạn tùng ôi bạn tùng gì chi nữa Như anh tôi nghe được thôi Lấy từ sao
ទៅស៊ីក៏ក្រប់មួយនឹងឆ្អែតមិនបានឯណាខំអត់មិនបងខំនឹងហេគុនខ្លួនតាបានឯម៉ាក់យកអឺកំរើប្រយ័ត្នធ្លាក់ហ៊ីមានតូងនេះចាប់ស្រែកហ៎តែតើមានលុយណាมันตูมนี่เลยสไลด์อยู่นะเอ้ยมันตูมนี่จี้นี่สิงอมងើយពេកអស់ខ្លាច់ធ្លាក់ជីវិតជើទឹកត្រង់តាកេងកូនកេងអឺមិនដឹងអឺកេងកាន់អាណាបានជីតងលេងមើលមេឃមើលផ្កាយហ៎បាច់មិនច្រើនពេកខ្លាចក្អួតតុងតុងអើយអូយគេទៅមកតុងតុងអូអូអាស្រែកអីមិញមកហួយហួយអឺអឡោះអឡោះមកតែមកយ៉ាងគាត់តុងតុងអើយច្បាយអីជីហកគាត់ជីលេងមកមេឃមកផ្កាយតួនេះជូរខ្លាំងអូអូអឺមិនចឹងកូនមកយកក្តាស់ជូតមាត់សិនហ៊ីអោះមកជូតខ្លាំងមុខមិនឆ្ងាញ់អូយមិនកូនហ៊ឺអូអាធ្លាក់មកម្ដុំប៉ុណ្ណាណៃកូនហ៊ឺ